ករកីឡាករណីជម្រើសជាតិកម្ពុជាចំនួន159នាក់ត្រៀមចេញដំណើរទៅហាត់នៅសាធារណរដ្ឋប្រជាមានិតចិនរយៈពេល6ខែចាប់ពីថ្ងៃទី15ខែកញ្ញារហូតដល់ខែមីនាឆ្នាំ2023ដើម្បីដកស្រង់បទពិសោធន៍និងបច្ចេកទេសល្អៗនិងដណ្ដើមមេដាយក្នុងការប្រកួតកីឡាអាស៊ីអាគ្នេយ៍លើកទី32នៅក្នុងឆ្នាំ2023ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះនេះនេះបើយោងតាមវិទ្យុមិត្តភាពកម្ពុជាចិនថ្លែងក្នុងពិធីសម្ដែងសម្ណាននិងជួនដំណើរកីឡាករកីឡាករនីជំនឿចិត្តកម្ពុជាដែលចិនទៅវឹកហាត់នៅឯប្រទេសចិនក្រោមកម្មវិធីជំនួយផ្នែកបច្ចេកទេសកីឡាដែលជាជំនួយឥតសំណងរបស់រដ្ឋាភិបាលចិននាព្រឹកថ្ងៃទី13ខែកញ្ញាឆ្នាំ2022នៅឯមជ្ឈមណ្ឌលចិត្តវឹកវុនកីឡាលោកវូគូឈៀនទីប្រឹក្សាសេដ្ឋកិច្ចនិងពាណិជ្ជកម្មនៃស្ថានទូតចិនប្រចាំកម្ពុជាបានចូលរួមអបអរសាទរចំពោះកីឡាករកីឡាករនីនិងគ្រូបង្វឹកកម្ពុជាទាំងអស់បាននឹងត្រូវចេញដំណើរទៅវឹកហាត់នៅឯប្រទេសចិននាពេលខាងមុខលោកបានបញ្ជាក់ថាដើម្បីជួយកម្ពុជាក្នុងការរៀបចំធ្វើជាម្ចាស់ផ្ទះការប្រកួតកីឡាអាស៊ីអាគ្នេយ៍លើកទី32នៅក្នុងឆ្នាំ2023រដ្ឋាភិបាលចិនមិនត្រឹមតែអនុវត្តគម្រោងសាងសង់ពហុកីឡដ្ឋានដែលកម្ពុជារៀបចំកន្លែងប្រកួតកីឡាប៉ុណ្ណោះទេប៉ុន្តែថែមទាំងបានអនុវត្តគម្រោងបច្ចេកទេសកីឡាសម្រាប់កម្ពុជាផងដែរជំនួយរបស់ចិននេះក្នុងគោលបំណងជួយលើកកម្ពស់កម្រិតនៃការប្រកួតកីឡារបស់កម្ពុជាទៅតាមរបៀបវឹកហាត់រួមគ្នាដោយភាគីចិនផ្ដល់សម្ភារៈវឹកហាត់និងបញ្ជូនគ្រូឲ្យមកវឹកហាត់កីឡាកររបស់កម្ពុជាដោយផ្ទាល់និងបញ្ជូនកីឡាករកីឡាករនីឲ្យទៅវឹកហាត់នៅឯប្រទេសចិននៅក្នុងឱកាសនោះផងដែរឯកឧត្តមវត្តចម្រើនរដ្ឋលេខាធិការក្រសួងទេសចរនិងជាអគ្គលេខាធិការគណៈកម្មាធិការជាតិរៀបចំការប្រកួតកីឡាអាស៊ីអាគ្នេយ៍លើកទី32ឆ្នាំ2023បានអរគុណចិនដែលបានគាំទ្រដល់វិស័យកីឡានៅកម្ពុជានៅពេលកន្លងមកតាមរយៈការកសាងពហុកីឡដ្ឋានជាតិមរតកដីជោនិងជួយដល់កីឡាករកីឡាករនីកម្ពុជាក្នុងការហ្វឹកហាត់ប្រកបដោយប្រសិទ្ធភាព។